បាទសូមជម្រាបសួរខ្ញុំបាទឈ្មោះឡាយសុខេងជាអាជីវករនៅក្នុងសង្កាត់កំពង់ប្រណាក់ខេត្តព្រះវិហារបាទហើយខ្ញុំលក់សម្លៀកបំពាក់បាទខ្ញុំមានគំនិតគាំទ្រចំពោះមូលនិធិសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក្នុងការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនបាទខ្ញុំគិតថាគំនិតបង្កើតមូលនិធិហេដ្ឋារចនាសម្ព័ន្ធកសាងព្រំដែននេះគឺជាគំនិតមួយដ៏ល្អខ្ញុំសូមគាំទ្រខ្ញុំគិតថាការបង្កើតមូលនិធិនេះគឺមានសារៈប្រយោជន៍ខ្លាំងណាស់ក្នុងការចូលរួមគ្នាបាទក្នុងការចូលរួមគ្នាជាថវិកាតិចក្តីច្រើនក្តីនេះគឺជាកម្លាំងសាមគ្គីមួយបាទដើម្បីឲ្យប្រទេសជាតិយើងបានបង្កើតជាហេដ្ឋារចនាសម្ព័ន្ធកសាងបូរណភាពដែនដីជាចុងក្រោយខ្ញុំសូមសំណូមពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់ឲ្យបានចូលរួមគាំទ្រទាំងអស់គ្នាទោះតិចក្តីច្រើនក្តីបាទបាទដើម្បីបង្ហាញនៅឆន្ទៈគាំទ្រមូលនិធិនេះទាំងអស់គ្នាបាទហើយជាចុងបញ្ចប់ក៏ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចធិបតីហ៊ុនម៉ាណែតក្នុងការបង្កើតមូលនិធិនេះឡើងហើយខ្ញុំក៏សូមគាំទ្រចំពោះគំនិតរបស់សម្ដេច 100%